ចំណែកឯសាលាបឋមសិក្សាចំនួន 2 និងអនុវិទ្យាល័យចំនួន 2 នៅក្នុងខេត្តកំពង់ចាម ត្រៀមចេញប្រកួតដណ្ដើមជ័យលាភី នៅរាជធានីភ្នំពេញ សាលាបឋមសិក្សាចំនួន 2 រួមនឹងអនុវិទ្យាល័យចំនួន 2 នៅក្នុងខេត្តកំពង់ចាម ត្រូវបានរៀបចំធ្វើតេស្តបង្ហាញសារល្បង កាលពីរសៀលម្សិលមិញ នៅសាលាប្រជុំតូចសាលាខេត្ត ដើម្បីត្រៀមលក្ខណៈ ចូលរួមប្រគួតប្រជែងថ្នាក់ជាតិនាពេលខាងមុខនៅរាជធានីភ្នំពេញ តាមលោកលីមេងសាន ប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ចាម បានឲ្យដឹងដែរថា សម្រាប់សាលាដែលត្រូវរៀបចំខ្លួនចេញទៅប្រគួតប្រជែងយកជ័យលាភីថ្នាក់ជាតិនៅរាជធានីភ្នំពេញ គឺមានសាលាចំនួន 4 ទី 1 សាលាបឋមសិក្សាហ៊ុនសែនថ្លុកជ្រៅស្រុកកងមាស ទី 2 សាលាបឋមសិក្សាគោមជ័យក្នុងស្រុកកងមាស ទី 3 អនុវិទ្យាល័យអន្លង់អកក្នុងស្រុកកងមាស និងទី 4 សាលាបឋមសិក្សានិងអនុវិទ្យាល័យទួលថ្មក្នុងក្រុងកំពង់ចាម បើក្នុងចំណោមសាលាទាំង 4 គឺអនុវិទ្យាល័យអន្លង់អកស្រុកកងមាស និងសាលាបឋមសិក្សានិងអនុវិទ្យាល័យទួលថ្មក្រុងកំពង់ចាម ធ្លាប់ទទួលបានសរសើរពីក្រសួងអប់រំ ជាសាលាដែលមានបរិស្ថានស្អាត តាមរយៈការធ្វើតេស្តដោយធ្វើឡើងក្រោមការចូលរួមពីសំណាក់អាយ៉ដាមអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាម រូបលោកសង្ឃឹមថានឹងមានលទ្ធភាព 80% អាចជួបចំណាត់ថ្នាក់តែក្នុងចំណោម 4 សាលានោះ មិនដឹងថាសាលាណាមួយពិតប្រាកដនៅឡើយទេ អគ្គនាយកទេសនាយកជំនាញទីក្រប់និងជាទីមេត្រីខណៈនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន